ក៏អនុមោទនីនៅលើនមស្ការនិងគ្រប់ព្រះអង្គគ្រប់គ្នាបន្តិចទៅដើម្បីជាការសម្ងាត់រិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយជាបឋមអង្គខ្ញុំកណ្ដាំចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំនៃរតនៈទាំងឡាយដែលមានគុណព្រះពុទ្ធរដ្ឋបឋមរដ្ឋនិងព្រះសង្ឃរដ្ឋដោយសេចក្តីគោរពគិរវៈកោតក្រែងដែលយ៉ាងក្រៃលែងសពសពការសពវេលាទាំងពួងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាធរៈគ្រប់ព្រះអង្គថ្វាយបង្គំព្រះអង្គគ្រូបច្ចាតិកាគ្រប់វត្តអារាមមួយលើសូមនមស្ការថ្វាយបង្គំចំពោះលោកម្ចាស់ណាញលសម្បត្តិក៏ដូចជាលោកម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងរោងបញ្ញកម្មក្នុងគណៈឱកាសវេលាគ្រានេះចម្រើនពររាប់អានចំពោះញោមញាតទាំងអស់ក៏ដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យគ្រប់រូបគ្រប់គ្នាទាំងអស់រោគាចេវន្តរាយាចឧបណ្ណាចេបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាប្រពទាំងបទនមស្ការមានយាចនៈគាថាសង្ខេបបទបែបខ្លីប៉ុណ្ណេះក៏សូមឲ្យបវិសបញ្ជាបងនៅឧបទ្រពឧបវន្តរាយកាលតីកលក្ខណីបវិសជាចេញឆ្ងាយពីខណ្ឌសន្តានបកណាលំចាស់ញញៀតចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរੰធម្មងទេសេសាមិបន្តបន្តចុះពីនេះក៏តម្រូវត្រូវត្រង់ដល់អង្គខ្ញុំបកណាអាត្មាភាពនឹងបានឱកាសសម្ដែងលើកយកនៅពធទេសនានៅក្នុងកិច្ចកម្មវិធីនាឱកាសវេលាគ្រានេះដោយនៅគណៈពេលនេះដែរជាបនអីលោកគ្រូបនខួបហ៎ ខួបមួយឆ្នាំម្ដងរួមបនអូបនរួមកន្លែងហ្នឹងហ៎បាទអញ្ចឹងបននេះជាបនធំណាបាទបនរួមណារួមគ្នាទាំងអស់ញាតិញោមក្នុងទឹកដីនៃបរិវេណភូមិតយឹងទាំងមូលណាហើយអញ្ចឹងម្ចាស់ដើមបនហ្នឹងគឺទាំងអស់គ្នាទាំងអស់ហ្នឹងហើយអត់មានចំពោះញោមណាម្នាក់ទេណាដោយថ្ងៃនេះជាថ្ងៃសៅរ៍ណា2រោចរនោចខែបលគុណឆ្នាំរោងណាឆស័កពុទ្ធសករាជ2568ណាត្រូវនៅថ្ងៃទី10ប្រហែលហ្នឹងឯនេះ15ហ្នឹងណាទី15ណាខែមីនាឆ្នាំ2025នៅក្នុងគណៈឱកាសពេលនេះទៀតសោតក៏បានទទួលការរតនានិមន្តពីសំណាក់ញោមញាតម្ចាស់ដើមទានប្រធានដើមបុណ្យជាពិសេសគឺលោកគ្រូណាលោកគ្រូកំសែនអ្នកទេទៅនិមន្តផ្ទាល់ណាព្រោះពីដើមឡើយជាកូនសិស្សហ្នឹងធ្លាប់តែស្ដាប់គ្រូទេតាមបុណ្យតាមអីជាពិសេសលោកហត្ថបាសណាទៅដល់ត្បូងឃ្មុំហ្នឹងក៏យកទៅត្បូងឃ្មុំតាមដែរទៅស្ដាប់ធម៌ណាញោមដល់ពេលឥឡូវនេះគ្រូមកស្ដាប់ធម៌សិស្សវិញប៉ុន្តែគាត់ថាធម៌ពេលនេះមិនមែនធម៌របស់អាត្មាធម៌ព្រះដែរណាញោមហ្នឹងហើយបើថាជាធម៌របស់អាត្មាភាពប្រហែលជាមិនហ៊ានទេឲ្យគ្រូស្ដាប់ទេហ្នឹងហើយអញ្ចឹងបើមានខុសឆ្គងអីក៏អធិស្ឋានអភ័យទោសពីសំណាក់លោកគ្រូណាញោមអាចារ្យញោមព្រឹទ្ធាចារ្យគ្រប់រូបទាំងអស់ណាជាពិសេសគឺញោមនៅភូមិតយឹងហ្នឹងណាបើមានខុសឆ្គងមានលឹះលុះដោយប្រការណាអីកុំលួចជេរហ្នឹងហើយហើយបើជេរកុំឲ្យលោកលឺណាហ្នឹងហើយអញ្ចឹងប៉ុណ្ណេះណាថ្ងៃនេះជាបុណ្យរួមតាក់ទងទៅនឹងកិច្ចនៃតាក់ទងនឹងបច្ចេកដីណា ព្រោះជាទីកន្លែងតម្កល់គោរពសក្ការៈបូជាចំពោះលោកអ្នកដ៏មានគុណអញ្ចឹងបើកិច្ចនេះមានចេតិយអញ្ចឹងទេសពីចេតិយតម្រងទៅខ្ញុំមែនណាបាទអញ្ចឹងជាធម្មតាពុទ្ធសាសនាយើងក៏ក្នុងនោះមានបច្ចេតិយនឹងមួយណាជាពោជនីយដ្ឋានជាទីកន្លែងសម្រាប់គួរដល់ការគោរពបូជាណាញោមអឺបច្ចេតិយនេះសំខាន់ជាវត្ថុមួយតំណាងពុទ្ធសាសនាដែរអញ្ចឹងពេលដែលញោមអញ្ជើញទៅដល់ប្រទេសណាខេត្តណាតំបន់ណាឲ្យតែមានបច្ចេតិយសម្គាល់ថាទីនោះមានពុទ្ធសាសនាញោមទៅដល់ប្រទេសថៃឃើញមានចេតិយអូថៃមានពុទ្ធសាសនាញោមទៅដល់ភូមាឃើញភូមាមានចេតិយអូនេះមានពុទ្ធសាសនាហើយដល់ពេលញោមទៅដល់សហរដ្ឋអាមេរិកមានចេតិយអត់អត់មានស្រាប់តាមសង្ស័យមែនទេញោមណាឧទាហរណ៍ទៅអាត្មាមិនធ្លាប់ទៅឯណាអាត្មាមិនដែលស្គាល់អាមេរិកនឹងមុខទៅណាដែរនឹងប៉ុន្តែឧទាហរណ៍ណាឧទាហរណ៍ថាបើយើងទៅដល់ឃើញមានបច្ចេតិយដឹងថាអូអាមេរិកមានពុទ្ធសាសនាដែរទៅហ្នឹងហើយប៉ុន្តែមានយើងគាត់ថាវត្ថុតំណាងហ្នឹងជាទីគោរពសក្ការៈកាលណាបើពុទ្ធសាសនាហ្នឹងបដិស្ថានទុកនៅទីតំបន់ហ្នឹងគឺកន្លែងហ្នឹងចាំបាច់ត្រូវតែមានចេតិយយល់ទេញោមអូសំខាន់ណាស់សំខាន់ព្រោះមែនតើទៅចេតិយនេះនៅក្នុងពុទ្ធសាសនាយើងណាមានចេតិយ4ធំធំខ្ញុំមានអីគេខ្លះទៅញោមមើលអ្នកកាន់ពុទ្ធសាសនាបាទអញ្ចឹងបច្ចេតិយមាន4ធំធំហ្នឹងរាប់ជាគោលទេណាញោមមុននឹងយើងចូលដល់ចេតិយយើងឧទាហរណ៍សិនណាបើគេសួរយើងថាតើបន្ទប់ទឹកឬក៏ប្រគុណអញ្ចឹងចាស់នេះសួរលេងសិនទេណាមិនតចូលធំទេណាបើគេសួរថាតើបន្ទប់ទឹកនៅក្នុងប្រទេសកម្ពុជាមានប្រមាណខ្ញុំឆ្លើយមើលអ្នកណាទៅរាប់អស់មែនទេញោមមកផ្ទះមាន1មាន2ផ្ទះខ្លះមាន3ផ្ទះខ្លះតាមបន្ទប់មាន4បន្ទប់ចិត្តប្រពន្ធមានទាំង4អញ្ចឹងសួរថាមានប្រមាណណាដឹងប៉ុន្តែយើងអាចឆ្លើយខ្លីថាបន្ទប់ទឹកមាន2ក៏មាន3ក៏មានហើយមានអីគេខ្លះបន្ទប់ទឹកប្រុសមួយបន្ទប់ទឹកស្រីមួយនឹងមាន2ចឹងមាន3មែនភេទទី3ឯណាចឹងមានបន្ទប់ទឹកប្រុសមួយបន្ទប់ទឹកស្រីមួយហើយនឹងជនពិការមានប៉ុណ្ណឹងចុះដល់ប្រសង់ទៅណាពេលខ្លះជាគិតដែរបើចូលខាងស្រីក៏មិនទាស់ដែរមែនទេញោមបើក្លៀកសពុតដូចគ្នានេះគ្រាន់តែឧទាហរណ៍ទេដើម្បីឲ្យញោមងាកអារម្មណ៍មកចាប់អារម្មណ៍ត្រង់ហ្នឹងបើយើងនិយាយពីបន្ទប់ទឹកវាមានច្រើនណាស់ណាប៉ុន្តែបើរួមមកមានតែ2ឬក៏3ហ្នឹងទេប៉ុន្តែមិនហីលោកឯងមើលងាយចេតិយនឹងបន្ទប់ទឹកថាមែនទេគ្រាន់តែតាក់អារម្មណ៍ញោមសិនកុំឲ្យគិតរឿងរាប់លុយមិននោះមែនទេញោមហ្នឹងហើយចឹងបើរកសួរថាបច្ចេតិយមានសរុបទាំងអស់ប្រមាណថាអត់ដឹងទេមែនទេញោមច្រើនណាស់ដើររាប់មួយថ្ងៃហ្នឹងរាប់អស់ទេបាទហ៎យើងមើលគ្រាន់តែប្របាទធម្មាសោកគាត់កសាងចេតិយតែម្នាក់គាត់ដែលយើងដឹងទេណាគាត់ធ្វើមួយសានោះ84000ចេតិយហើយនឹងតែគាត់មួយហើយចុះញោមមែនទេញោមអនៅនេះកន្លែងនេះយើងដាក់រួមផងបើសិនជាអត់រួមយើងរាប់មើលសពមានប្រមាណចេតិយមានប៉ុណ្ណឹងចឹងច្រើនណាស់ប៉ុន្តែបើសម្រាប់ចេតិយនៅក្នុងពេលនេះចេតយ៉ាងណាចេតាពាំងណាពោចេតិហ្នឹងបានន័យថាទីកន្លែងណាដែលយើងគោរពសក្ការៈបូជាទីកន្លែងនោះឈ្មោះថាបច្ចេតិយអញ្ចឹងក្នុងចេតិយសម្រាប់ពុទ្ធសាសនាយើងបែងចែកជាគោលធំធំនឹង4ណា ទី1ឧទេសកចេតិយដែលលឺឯងញោមស្អីគេឧទេសកចេតិយក៏ចេតិយតម្កល់សរីរិកធាតុហ៎ចឹងកន្លែងទីដែលតម្កល់នៅព្រះពុទ្ធបដិមាក្តីតម្កល់នៅយោរូបតំណាងព្រះពុទ្ធស្នងអង្គទីកន្លែងណាដែលបដិស្ថានចំពោះព្រះពុទ្ធបដិមាព្រះពុទ្ធរូបស្នងអង្គមិនថាឈើក្តីមិនថាប្របត់ក្តីមិនថារូបគំនូក្តីថ្មក្តីឆ្លាក់ពីអីក្តីគឺនោះហើយហៅថាឧទេសកចេតិយបើខុសត្រូវអីលោកគ្រូជួយបោះប្រយ៉ងផងនៅឧទេសកចេតិយណាអញ្ចឹងទី1ទី2ធម្មចេតិយធម្មចេតិយហ្នឹងជាទីតម្កល់នៅពធអញ្ចឹងពីមុនយើងហៅហៅត្រៃហៅបណ្ណាល័យអីជាដើមនៅក្នុងពុទ្ធសាសនាហ្នឹងណាជាទីតម្កល់នៅពុទ្ធវចនៈកំបត្រៃបីដកអីជាដើមដែលតម្កល់នៅគម្ពីរក្បួនច្បាប់ដីការបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់មានអត្ថកថាជាដើមទីនោះឈ្មោះថាធម្មចេតិយរហូតដល់សំបីតែកន្លែងហ្នឹងឥឡូវហ្នឹងកំពុងតែមានពធមានអីសម្រាប់ប្រសង់ស្វាតជាយប្រសង់ទេសនាហ្នឹងក៏កើតចេញពីធម្មចេតិយហ្នឹងដែរមែនទេញោមញោមអូមែនសុកសុកកន្លែងរោមការគេកំពុងតែរំពេញហ្នឹងទៅយកធរទៅបានណាមែនទេញោមអូចឹងតើមានទីកន្លែងសំរុំទុកដាក់ឲ្យសំគួរទៅនឹងធម្មចេតិយនោះណាជាទីកន្លែងមួយសម្រាប់យើងគោរពសក្ការៈបូជាហ្នឹងហើយជឿខ្ញុំឧទាហរណ៍ទេណាបើកន្លែងហ្នឹងកន្លែងក្លឹបគេរំអីហើយយកដាក់សភៅធរហ្នឹងទៅអង្គុយរៀនសមហ៎ញោមអត់ទេអត់សមទេក៏ដឹងហើយចឹងគឺជាទីកន្លែងមួយដែលសមគួរទៅដល់ការគោរពបូជាជាទីដែលយើងជ្រះថ្លាចូលទៅដល់យើងពេញចិត្តយើងរីករាយយើងសាទរកើតសទ្ធានឹងឡើងមុតមមនៅក្នុងពធនឹងឯងនឹងហៅថាធម្មចេតិយមួយទៀតបរិភោគចេតិយឬក៏ហៅថាបរិភោគចេតិយមិនចេតិយសម្រាប់យើងហូបទេញោមមិនកន្លែងដែលយើងសម្រាប់ហូបទេប៉ុន្តែជាទីតម្កល់នៅវត្ថុទាំងឡាយណាដែលព្រះដ៏មេសុភិជាអង្គម្ចាស់ព្រះអង្គធ្លាប់ប្រើប្រាស់របស់ទាំងឡាយនោះហើយតម្កល់ទុកទីនេះគេហៅថាបរិភោគចេតិយអញ្ចឹងនៅទីកន្លែងបច្ចេតិយមួយកន្លែងណាមានរក្សាទុកនៅបរិភោគចេតិយហ្នឹងណាតាំងពីពុទ្ធកតសន្ធោមកនោះណាគាត់ថាមានចំណែកផ្សេងផ្សេងចឹងទីកន្លែងឯណាមានតម្កល់នៅបាតសង្ឃដីស្បង់ជីវរអីជាដើមរបស់ព្រះសម្មាសម្ពុទ្ធដែលធ្លាប់ប្រើប្រាស់ទីនោះឲ្យឈ្មោះថាបរិភោគចេតិយញោមយល់ទេណាបើយើងអានបាលីថាបរិភោគចេតិយចេតយៈប៉ុន្តែលុះមកទល់នឹងសម័យបច្ចុប្បន្នយើងមានព្រះសម្មាសម្ពុទ្ធឯណាទៀតអញ្ចឹងតម្កល់អីដែរញោមបាទអញ្ចឹងដើម្បីឲ្យស័ក្តិសមទៅនឹងទង់ជ័យព្រះអរហន្តនេះដែលគ្រាន់តែញោមឃើញញោមថ្វាយអង្គមនឹងថ្វាយអង្គមនេះមែនទេញោមបាទបើខ្លួនអាត្មាមកទៅទេញោមថ្វាយអង្គមហ៎អត់ទេនេះថ្វាយអង្គមមានស្បង់មានជីវរនេះទង់ជ័យព្រះអរហន្តអញ្ចឹងបើរបស់របរទាំងឡាយណាមានស្បង់មានជីវរមានសង្ឃដីមានបាតមានឆាត់មានរបស់របរណាដែលជាគ្រឿងបរិខារបស់ព្រះសង្ឃហ្នឹងប្រើប្រាស់ហើយចាស់ទ្រុឌទ្រោមប្រើលេងកើតយកតម្កល់ដាក់នៅក្នុងទីកន្លែងណាមួយកន្លែងហ្នឹងឈ្មោះថាបរិភោគចេតិយមែនទេញោមនេះបានប្រហែលហើយមិញបាន3ហ៎ចឹងចុងក្រោយហ្នឹងគឺធម្មសំទុះណាធាតុទៅចេតិយរាប់ទៅរាប់មកចង់ខុសចឹងធាតុទៅចេតិយកន្លែងនេះរាប់ដំបូងញោមប្រហែលជាចាប់ដើមអេះអញគ្នាបន្តិចព្រោះធាតុទៅចេតិយនេះបើ អ្នកដែលមានសិទ្ធិដាក់តម្កល់នៅក្នុងបច្ចេតីនេះមានតែ4ពួកទេទី1ព្រះសម្មាសម្ពុទ្ធទី2ព្រះបច្ចេកពុទ្ធទី3ព្រះអរហន្តហើយនិងទី4គឺស្ដេចចក្រមានតែប៉ុណ្្នឹងហើយចុះឪពុកម្ដាយរបស់ញោមនឹងឲ្យយកមកដាក់ចេតិយនេះស្អីគេដែរញោមមកអហេតុអីបានជាមានសិទ្ធិយកមកដាក់ក្នុងចេតិយព្រះដើមហ៎អូបើដឹងប៉ុណ្ណឹងដាក់បានណាម៉ែឪគឺជាព្រះផ្ទះគឺជាវត្តណាហើយបើថាមិនដឹងថាម៉ែឪនឹងជាស្អីទេនឹងវីវហើយបាទត្រូវដឹងថាឪពុកហើយម្ដាយហ្នឹងគឺជាព្រះហើយញោមយល់ទេញោមប៉ិនរាល់ថ្ងៃដែលជេរព្រះទេអត់មកម៉ែហើយឪស្លាប់អស់ទេមែនទេញោមណ៎បើញោមនៅក្មេងៗក្រែលោថ្ងៃខ្លះអាចជេរដែរមែនទេញោមអូមានខ្លះបើមិនអត់ទេមិនគ្រាន់ថាបែបគ្មានភូមិតយឹងនេះទេមែនទេញោមណោះស្រុកណាស្រុកណីណោះអូស្រុកយៈណោះអាត្មាមិនដែលទៅស្រុកយៈផងមកមិនដឹងវានៅឆ្ងាយណោះអូអញ្ចឹងដោយសារអីដោយសារថាព្រះពុទ្ធជាអង្គម្ចាស់ឲ្យនាមមេដាបៃតាថាបើកូនចៅទាំងឡាយគោរពព្រះថាមេដាបៃតានឹងឯងគឺជាព្រះបើញាតិញោមទាំងឡាយគោរពព្រះអរហន្តថាមេដាបៃតានឹងជាព្រះអរហន្តហោឥឡូវបើបានឈ្មោះពីរហ្នឹងតើសំគួរទៅដល់ការទុកដាក់ទៅលើបច្ចេកដីនៅសំនៅសំហើយបើមិនដឹងសំទៀតនឹងដកយកទុកផ្ទះទៅមែនទេញោមដាក់ធម៌នៅកុំមុខជូរពេកតោះនេះញោមហើយបើថាស្ដាប់ធម៌មុខជូរអីជាតិក្រោយមិនបាច់ឆ្ងល់ថាហេតុអីកើតមកមិនស្អាតគេតែបើដាំពូជអត់ស្អាតទុកមែនទេញោមជឿញោមអង្គុយញឹមកើតជាតិក្រោយនេះទៅណាក៏ចូលចិត្តមកមែនទេញោមហើយបើថាមិនញឹមសោចទៅហើយបើធ្វើមុខដូចក្រូចសើចអញ្ចឹងបានដូចក្រូចសើចអញ្ចឹងអ្នកណាអ្នកឲ្យថាយើងអ្នកឲ្យខ្លួនឯងមែនទេញោមបាទអញ្ចឹងនៅក្នុងបច្ចេកដីទាំងឡាយ4នេះណានៅក្នុងធាតុចេតិយហ្នឹងថាមេដាបៃតាហ្នឹងគឺជាព្រះអរហន្តរបស់កូនបាទអ្នកដតីបើឲ្យគេមកថ្វាយអង្គមធាតុរបស់ឪពុករបស់ម្ដាយញោមគេអត់មកថ្វាយអង្គមទេប៉ុន្តែក្នុងនាមញោមជាកូនក្នុងនាមញោមជាណាចៅក្នុងនាមជាសាច់ញាតិហ្នឹងគឺគោរពបដិបត្តិលោកគឺក្នុងនាមថាជាព្រះអរហន្តបើដកតែឪពុកហើយនឹងម្ដាយក៏គ្មានកំណើតយើងគ្រប់គ្នានឹងក្នុងលោកដែរមែនទេញោមអូដល់ហើយសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធព្រះអរហន្តវាលែងតែមេដាមួយវាលែងតែបៃតាមួយគ្មានទេពុទ្ធក្នុងលោកគ្មានទេព្រះបច្ចេកពុទ្ធគ្មានទេព្រះអរហន្តជឿអត់ញោមញោមអូអត់តែឪពុកអត់តែម្ដាយមានរោងចក្រណាគេផលិតកូនខែលោទៅមុខតិចទៀតគេមានអីមិនដឹងទេមែនទេញោមអូឧទាហរណ៍អីខ្ញុំខ្ជិលបង្កើតកូនខ្ញុំទិញអាកូនគេផលិតមកនៅផ្សារសម្រាប់យ៉ងនឹងកូនដែរដល់កូនគេហ្នឹងមិនមែនកូនយើងផងណាមែនទេញោមបាទអញ្ចឹងដែលថាមេដាបៃតាជាព្រះអរហន្តហ្នឹងព្រោះលោកបានបង្កើតយើងឲ្យយើងស្គាល់នៅពន្លឺថ្ងៃបើគ្មានឪពុកបង្កើតម្ដាយបង្កើតយើងអត់ស្គាល់ទេពន្លឺថ្ងៃហ្នឹងអាម៉េចនោះអត់ស្គាល់ទេទិសខាងកើតហ្នឹងហ៎មែនទេញោមបាទអញ្ចឹងដល់ហើយទៅហ្នឹងបុគ្គលណាដែលមិនដឹងគុណឪពុកមិនដឹងគុណម្ដាយហ្នឹងឈ្មោះថាមនុស្សអត់កំណើតមែនទេញោមបើអត់ស្គាល់កន្លែងកើតហ្នឹងបាទ ហើយយើងគ្រប់គ្នាកើតមកពីណាមើលខ្ញុំសួរដូចឆោតទេណាកើតមកពីណាកើតមកពីម្ដាយឬក៏ម៉ែហ្នឹងហើយបើយើងមិនឲ្យតម្លៃម្ដាយបើយើងកាត់កាលម្ដាយឬក៏សម្លាប់ម្ដាយឬក៏វាយម្ដាយវាយឪពុកអញ្ចឹងទៅណានឹងឈ្មោះថាអត់កំណើតមែនទេញោមចឹងកូនចៅណាដែលបើវាយម៉ែវាយឪបើកាត់កាលម៉ែឪចោលមិនដឹងគុណម៉ែឪថាវាអត់កំណើតនឹងត្រូវហើយមែនទេញោមថាអាក្រក់តិចទៅមែនទេញោមហ្នឹងហើយបើគេខឹងគេវាយលោកណានេះគឺកូនចៅនោះឈ្មោះថាអត់ស្គាល់នៅកំណើតនៃមួយយ៉ាងទៀតនៅក្នុងសង្គាលកៈសោតបើកូនណាមិនដឹងគុណម៉ែឪមិនស្គាល់គុណម៉ែឪមិនគោរពម៉ែឪថាកូននឹងអាមិនដឹងទិសណែញោមព្រោះអីនៅក្នុងសង្គាលកៈសោតទិសខាងកើតហ្នឹងគឺជាទិសមេដាហើយនឹងបៃតាបៃតាអ្នកផ្ដល់កំណើតម្ដាយអ្នកបង្កើតបានឲ្យទិសហ្នឹងថាទិសកើតមែនទេញោមហ្នឹងហើយទិសនោះទិសកើតទិសនោះទិសតាមពិតគេហៅទិសខាងលិចមែនទេញោមលោដាក់ស្រែអញ្ចហ្នឹងគេហៅថាលិចអញ្ចឹងទិសនោះក៏ទិសខាងលិចទិសនេះក៏ទិសខាងលិចអាយ៉ាលោកនេះវីវមែនទេញោមតាំងពីដើមមកគេស្គាល់តែទិសខាងលិចខាងនោះហើយឯងនេះទិសខាងនោះទិសខាងលិចដែរនឹងនិយាយអាក្រក់ស្ដាប់បន្តិចទេណាញោមនិយាយអាក្រក់ស្ដាប់ទៅមិនថាញោមចាប់អារម្មណ៍មែនទេទិសខាងលិចនេះបានន័យថាបង្កើតកូនមកលោដាក់ស្រអេនឹងចលិចចេញមកបង្កើតកូនមកគឺទិសខាងនោះផ្ដល់កំណើតបង្កើតមកដល់ពេលកូននឹងកើតមកធំនឹងក្តីរហូតដល់ចាស់ស្លាប់ទៅវិញលិចទៅវិញគឺលោដាក់ស្រអេអញ្ចនឹងលិចនឹងលិចទៅបាត់ហ่ะយល់ទេប៉ិនប្រយ័ត្នស្អែកប្រាប់ចៅអាចៅអានោះទៅខាងលិចនឹងវីវអានឹងគេដៀលទាំងលោកអត់ខុសហើយណានេះគាត់ថាចង់បញ្ញាក់ស្មារតីខ្ញុំថាម្ដាយអ្នកបង្កើតចឹងទិសកើតហ្នឹងហើយគឺយើងកើតមានកំណើតក្នុងលោកហ្នឹងកើតចេញពីម្ដាយហ្នឹងឯងកើតចេញពីឪពុកដែលផ្ដល់កំណើតហ្នឹងឯងបើអត់មានឪពុកក៏អត់មានយើងហើយបើអត់មានម្ដាយក៏អត់មានយើងមែនទេញោមញោមមានញោមណាកើតតែពីម្ដាយមិនបាច់មានឪពុកទេអាហ្នឹងគេអត់មានសាកអត់មានប្រកាសអីបានទេអាមិនជាអាត្មាមិនសូវដឹងទេណាអូយអាហ្នឹងក៏នៅតែមានឪបតមានឪមិនកើតមែនទេញោមអេអត់ឃើញក៏មានឪនៅក្នុងហ្នឹងដែរមានអីត្រូវឆ្ងល់ទេមែនទេបាទចឹងគ្រាន់តែលោកចង់បញ្ជាក់ថាបើយើងមិនស្គាល់ទិសបានន័យថាបើយើងមិនគោរពឪពុកម្ដាយឈ្មោះថាយើងនឹងមិនស្គាល់ទិសយល់ទេញោមមួយទៀតបើកូនចៅប្រុសស្រីឯណាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយហើយប្រព្រឹត្តខុសឆ្គងចំពោះឪពុកចំពោះម្ដាយល្មើសចំពោះឪពុកម្ដាយឲ្យធ្ងន់ជាងមុនតិចទៀតឲ្យឈ្មោះថាម៉េចខ្ញុំដឹងហ៎ញោមគិតរឿងលុយហ្នឹងទៀតមកលើដាក់មករាប់អស់គ្នាហ្មងមើលកុំតអាលស្ដាប់ធម៌ទៅតែកន្លះម៉ោងផងចប់ហើយបាទព្រោះម៉ោង7ទេសនាមកកន្លែងទៀតលើម៉ោង6:44ហើយចាហ្នឹងហើយគាត់តែជិះទៅដល់ហ្នឹងល្មមបាទនៅក្បែរភ្នំយីសូបាទមែនតើកន្លែងនេះចាត់ទុកថាជាភ័ព្វសំណាងវិញទេព្រោះជើងភ្នំយីសូគេនិមន្តមុនបន្ទាប់មកភូមិតពាំងស្ទងណាតពាំងស្ទងគេនិមន្តដែរស្មានថាជាប់ទៅរៀននៅភ្នំពេញប្រកែកខាងនោះបានរួចខ្លួនមួយស្រាប់តែលោកគ្រូទេទៅអត់បានប្រកែកភ្លេចប្រកែកដល់ពេលបាត់ទូរស័ព្ទហើយមិនចេះឆ្ងល់មួយអង្គទៀតអីមិនក៏អត់ប្រកែកនៅភ្លេចនៅឃើញបើមិនជឿញោមចាំសួរមួយអង្គនៅវត្តនៅអាត្មានាំមកស្គាល់ ហ្នឹងហើយអេអាហ្នឹងរឿងនៅរឿងផ្សេងមកអត់ដឹងទេហ្នឹងហើយអញ្ចឹងបើនិយាយឲ្យអាក្រក់ស្ដាប់ទៅណាកូនចៅទាំងឡាយណាដែលប្រព្រឹត្តខុសឆ្គងចំពោះឪពុកម្ដាយលោកឲ្យឈ្មោះថាតិរច្ឆានខ្ញុំស្គាល់តិរច្ឆានទេញោមស្អីគេតិរច្ឆានញោមមកញោមក្រោយក្រោយអត់ឃើញខ្សឹបសៀវខ្សឹបសៀវហីដេរឆានប្រែតហ្មងសត្វទេបាទខ្ញុំស្គាល់សត្វសំណក់ហ៎ស្អីគេសំណក់ឆ្កែដល់ឃើញចេះបល័យទៀតបល័យអានថាសុនខៈបើអានខ្មែរមកថាសំណក់ចុះខ្ញុំស្គាល់គោអីទេស្គាល់ជ្រូកទេស្គាល់ទេអញ្ចឹងស្រួលនិយាយគ្នាទៅ ចឹងគេថាកូនចៅទាំងឡាយណាដែលមិនដឹងគុណម៉ែមិនដឹងគុណឪប្រព្រឹត្តឆ្គាំឆ្គងឬក៏លើសលួសចំពោះឪពុកម្ដាយកូននោះឲ្យឈ្មោះថាដេរឆានណែធ្ងន់ណាស់ណាមែនទេញោមលោកស្ដាប់សិនណាកុំតន់អានសឹកសៀវជេរលោកណាពីព្រោះអីញោមពីព្រោះតិរឆានវាអត់ស្គាល់ម៉ែស្គាល់ឪទេពេលធម្មតាញោមខ្លះច្បាស់ជាប្រកែកអីអត់ស្គាល់ម៉ែស្គាល់ឪមិនថាស្គាល់តិចទៀតលែងដឹងថាអត់ស្គាល់ហើយពេលធម្មតាសត្វសំណក់ញោមបើវាធម្មតាវារត់បន្លែងគ្នាមួយម៉ែមួយកូនហ្នឹងមែនទេញោមចុះបើសិនជាដាក់បាយមួយចានមកមិនដែរវានៅស្គាល់ម៉ែទៀតទេមានឆ្កែដែរថាហោម៉ែឆ្កែអញភាសាមុននោះមានទេមានតែចូលមកខំលេងស្គាល់ម៉ែស្គាល់ឪឥឡូវហ្នឹងមែនទេញោមអញ្ចឹងគ្រាន់តែរឿងស៊ីមួយហ្នឹងវាខំម៉ែមិនស្គាល់ម៉ែមិនស្គាល់ឪផងហ្នឹងចុះបើកូនណាដែលប្រខំម៉ែប្រខំឪអញ្ចឹងមកហ្នឹងមែនទេញោមហ្នឹងហើយវាដូចធ្ងន់បន្តិចខឹងអីខឹងអហ្នឹងយើងគ្រាន់តែគិតទេចុះឥឡូវយើងគិតថាតិចទៀតដល់ខែសត្វវាដល់ញីដល់ឈ្មោះនៅកាន់តែធ្ងន់ទៅធ្ងន់ទៅណាពេលធម្មតាវាស្គាល់មេស្គាល់បាខ្លះដែរប៉ុន្តែដល់ពេលដល់ខែដល់ញីដល់ឈ្មោះវានៅស្គាល់ទៀតទេញោមអូប្រព្រឹត្តប្តីផ្ដាស់តែសត្វសំណក់វាមិនស្គាល់ម៉ែស្គាល់ឪវិញទេមែនទេញោមតែដល់ពេលបើលោកឡំពេញណាពេញណីហ្នឹងអហើយនឹកឃើញអញ្ចឹងនឹកឃើញអញ្ចឹងសួរមួយទៀតព្រោះយើងនៅនេះមានអង្គសុភ្លាំងដែរហេតុអីវត្តហ្នឹងឈ្មោះអង្គសុភ្លាំងហើយអង្គនេះអង្គនោះអង្គគ្រាន់តែភូមិខ្ញុំមានអង្គប្រមាណសើអង្គមែនទេញោមហើយមិនក៏អង្គអីច្រើនម៉េះអូឃើញទេដឹងហ่ะចុះញោមផ្សេងផ្សេងដឹងដែររឿងនាងសក់ប្អូបនោះហើយធ្វើអីក៏ហ្នឹងហើយអញ្ចឹងមិនបាច់ទេដឹងរឿងហ្នឹងណាឃើញទេហ្នឹងហើយក៏ហ្នឹងហើយអញ្ចឹងដោយសារអីកូនហ្នឹងឲ្យទៅតាមរោមម្ដាយដល់ពេលទៅតាមរោមម្ដាយឃើញម្ដាយស្អាតនាងសក់ប្អូបនោះក៏ប្រព្រឹត្តប្តេជ្ញាជាមួយម្ដាយដើម្បីលាងទោសកំហុសហ្នឹងសាងអង្គហ្នឹងដូចជាប្រហែល1000អង្គលោកគ្រូដូច1000អង្គណាដើម្បីតបស្នងសងនៅទោសកំហុសហ្នឹង 84000 អង្គណាប៉ុន្តែបើអាត្មារៀនដូចជាគ្រូប្រាប់ថា1000ណាលោកកន្លែងហ្នឹងដឹងប្រមាណណាខ្ញុំដើររាប់ខ្លួនឯងអញ្ចឹងទីកន្លែងណាឲ្យមានតែឈ្មោះអង្គហ្នឹងសុទ្ធតែកន្លែងដែលសាងក្នុងសម័យនោះដែរនឹងព្រោះតែប្រព្រឹត្តខុសចំពោះម្ដាយតោះនេះញោមអញ្ចឹងបើកាលណាប្រព្រឹត្តខុសហើយគឺកូនហ្នឹងគេហៅថាតិរច្ឆានណាញោម ពីព្រោះអីអត់ស្គាល់ម៉ែអត់ស្គាល់ឪខ្ញុំដែលឃើញគោណាធ្វើបច្ច័យ4ដល់ម៉ែឪហ៎បាទហើយបើសត្វដែលបំរើម៉ែឪភាកច្រើនគឺជាពពោធិសត្វដកចេញទៅពីពពោធិសត្វមកណាកម្រមានសត្វណាចេះដែលចេះដឹងគុណម៉ែឪហ៎មែនទេញោមក៏កម្រណាស់អញ្ចឹងមនុស្សណាដែលមិនដឹងគុណម៉ែឪគេប្រៀបដូចសត្វអញ្ចឹងចឹងយើងគ្រប់គ្នាហ្នឹងជាពិសេសញោមនៅទៅហ្នឹងជាបុគ្គលដ៏ប្រសើរព្រោះអីមិនបំភ្លេចចោលនៅឪពុកមិនបំភ្លេចចោលនៅម្ដាយគឺមានកតញ្ញូតាកតញ្ញូតាធម្មមូលាកតញ្ញូគឺជាប្រធាននៃធម៌ទាំងឡាយក៏បើសិនជាបោះបង់កតញ្ញូចោលមួយណាគឺយើងនឹងអន្តរាយហ្នឹងហើយឲ្យតែញោមបោះបង់ការគោរពបដិបត្តិម្ដាយឪពុកចោលមួយគឺអន្តរាយនឹងខ្ញុំជឿហុងស៊ុយខ្ញុំជឿលើការម៉ាក់ខ្ញុំជឿលើមង្គលជឿលើរាសីអីហ្នឹងណាបើបុគ្គលណាដែលគោរពដឹងគុណឪពុកបំរើឪពុកបំរើម្ដាយដឹងគុណម្ដាយហ្នឹងណាសំប្រកបមេត្តាបេតុឧបឋានហ្នឹងអេតាមំកលមុត្តមំការទំនុកបំរុងបំរើនៅមេដាហើយនឹងបៃតាហ្នឹងជាមង្គលកាលណាបោបុគ្គលនឹងមិនបានគោរពបដិបត្តិចំពោះឪពុកម្ដាយនៅក្នុងបរាភវៈសោតលោកថាហេតុនាំឲ្យវិនិច្ឆ័យហើយបើមិនជឿសាកទៅមែនទេញោមញោមណាចង់ឈ្នះសាកទៅទៅវិញវាយម៉ែវាយឪអីទៅហើយទៅរកគ្រូ។